你说吧。啊，下班过来，他妈的，下了班过来，他妈的再马上来了，马上来了，坐在这待一会儿。来来来来来，快点来来，他妈的，你知道哦，我打你一顿，你犯不上，听懂没？你打我，我怕你吗？啊，我怕把你吗？他妈的，你找我来可小，他妈的可姐多少钱？你也没有给我钱，是你的老爸跟我和讲。别吵了，别吵了。 គឺបែអានេះគេដូចក្បាលខ្ញុំដេកទៅវាដូចដុកទៅ តែជាប់ព្រោះយើងដេកកៅថ្ងៃអត់នេះហ៎ Hello អ្នកនរគ្នាអូយវាមែនឥឡូវនេះខ្ញុំឥឡូវនេះខ្ញុំបន្តស្រោមអ្នកនរគ្នាខ្ញុំសើអីអ្នកនរគ្នាមុននេះខ្ញុំអត់ចង់ចេញមកនិយាយដោយសារតែខ្ញុំឈឺខ្លាំងពេកអ្នកនរគ្នាដោយសារតែខ្ញុំអស់ឈាមច្រើនហើយពេលទៅខ្ញុំហត់ខ្លាំងអ្នកនរគ្នានិយាយទៅបើអ្នកគេចង់ដឹងពីដើមហេតុថាមិនបានខ្ញុំបានចិននឹងត្រូវវាយខ្ញុំចឹងណាអ្នកនរគ្នានិយាយទៅបើអ្នកគេចង់ដឹងពីដើមហេតុថាមិនបានខ្ញុំបានចិននឹងត្រូវវាយខ្ញុំចឹងណាអ្នកនរគ្នានិយាយទៅដំបូងឡើយខ្ញុំផឹកមួយគ្នានៅឆ្នេរចឹងណាហើយខ្ញុំផឹកវាថាខ្ញុំលេងគ្រប់លុកលាក់អ្នកនរគ្នាខ្ញុំលេងគ្រប់លុកលាក់អ្នកនរគ្នាខ្ញុំលេងគ្រប់លុកលាក់លេងអាសានសៀវអីគេសង្កលីសង្កឈីណាអ្នកនរគ្នាហើយខ្ញុំលេងឈ្នះអ្នកនរគ្នាខ្ញុំលេងឈ្នះបានលុយ500ដុល្លារឥឡូវឈ្នះម្ដងបាន100ដុល្លារអ្នកនរខ្ញុំឈ្នះបាន500ហើយចិត្តហ្នឹងហៅខ្ញុំមកកេងមួយចឹងណាអ្នកនរគ្នាដល់ពេលខ្ញុំមកដល់បន្ទាប់ខ្ញុំនិយាយមួយអ្នកដែលថៃនឹងឯងថាចេះអត់ឲ្យលុយខ្ញុំខ្ញុំអត់កេងជាមួយទេដល់ពេលមកដល់បន្ទប់ម្នាក់ចិត្តហ្នឹងចង់កេងមួយខ្ញុំហើយខ្ញុំទីលុយចឹងណាអ្នកនរគ្នាទៅវាថាចេះវាដេញខ្ញុំមកផ្ទះវិញវាថាខ្ញុំរឹកពីម៉េះហេតុអីចឹងណាអ្នកនរគ្នាដេញខ្ញុំមកវិញហើយនៅខ្ញុំចេះនិយាយចឹងណាអ្នកនរខ្ញុំក៏ស្ដាប់វាបានថាចេះហេតុខ្ញុំត្រូវមកផ្ទះព្រោះឯអ្នកឯងឲ្យខ្ញុំមកផឹកវិញឯងចំណាយពេលវេលាយូរខ្លាំងណាហើយដល់ខ្ញុំត្រូវមកដេកខ្ញុំមកផ្ទះវិញអីចឹងណាអ្នកនរគ្នាទៅក៏វាថាខ្ញុំវាខឹងខ្ញុំខ្លាំងវាថាខ្ញុំនឹងឈឺចិត្តស្អីស្អាតអីចឹងបែបចឹងណាអ្នកគ្នាហើយទៅក៏ដូចម៉ែអាចឹងហ្នឹងវាគប់ខ្ញុំអ្នកគ្នាវាគប់ខ្ញុំមកអាឈើណាថាអាហ្នឹងដូចឈើចឹងអ្នកគ្នាអាហ្នឹងរុកដំរីអ្នកគ្នានៅក្នុងបន្ទប់គេអញ្ចឹងណាគប់ខ្ញុំទៅពេលគប់ខ្ញុំមកត្រូវខ្ញុំក៏គប់វាវិញត្រូវទៅពេលគប់វាវិញត្រូវវាដាក់ក្បាលខ្ញុំមកហ្នឹងអ្នកគ្នាបែកអ្នកបែកដល់ទៅនេះគប់ខ្ញុំមកហ្នឹងវិញអ្នកគ្នាឲ្យវាទាញក្បាលខ្ញុំសកាត់នឹងអត់ក្រអ្នកគ្នាវាថាមិនខ្ញុំត្រូវវាយវាចឹងអីចឹងណា។